ក្នុងរយៈពេល2ថ្ងៃនេះឆ្នាំទាំង6ប្រជុំចូលដោយលៀបសំណាងតែម្ដងគ្រូហុងស៊ុយចិនសែដែលបានទស្សន៍ទាយនិងគុណគូតាមហោរាហុងស៊ុយចិនសែហើយម្យ៉ាងទៀតបានក្រឡេកទៅមើលដួងរាសីសម្រាប់ឆ្នាំទាំង12ក៏ឃើញថាមានតែឆ្នាំតែ6ប៉ុណ្ណោះដែលមានរាសីឡើងខ្ពស់ត្រដែតនិងមានលៀបធំហូរចូលតែម្ដងបាទគឺនៅថ្ងៃទី10ថ្ងៃទី10និងថ្ងៃទី11លោកអ្នកដែលកើតនៅក្នុងឆ្នាំមមែថោះវោកចឆ្លូវម្សាញ់មានងើហេងឡើងខ្លាំងដួងរាសីឡើងខ្ពស់ត្រដែតតែម្ដងត្រូវជួបលៀបធំคล้ายទៅជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភមានមាសមានប្រាក់ស្រោបស្រមជីវិតដល់មហាសាលតែតម្រូវឲ្យចូលស្ដាប់សម្រាប់ឆ្នាំកំណើតរបស់ខ្លួនទៅតាមឆ្នាំកំណើតរបស់ខ្លួនហើយសៀបួងសួងសុំលៀបសក្ការៈឥឡូវនេះភ្លាមនឹងទទួលបានដូចសក្តីបំណងប៉ងប្រាថ្នារបស់លោកអ្នកឆ្នាំមមែឆ្នាំមមែលៀបធំទាំងឡាយទាំងពួងហូរចូលដូចទឹកការរោគទទួលទានបានកាក់កប់ដោយសេចក្តីប្រាថ្នាពណ៌ដែលនាំលៀបសំណាងគឺពណ៌ក្រហមនៅក្នុងរវង2ថ្ងៃនេះលោកអ្នកមានលៀបមានជ័យមានលុយហូរចូលមិនចេះដាច់ការរោគស៊ីទទួលទានគ្រប់ច្រកលហកបានទទួលផលហូរពីការស្មានប្រាក់ចូលមកគ្រប់ទិសទីតែម្ដងការប្រកបការងាររកស៊ីជួញដូរផលចំណេញហួសពីការស្មានចំពោះការធ្វើដំណើរទៅទីជិតទីឆ្ងាយជួបតែសក្តិសិទ្ធិនិងសុភមង្គលនិងប្រកបដោយសុវត្ថិភាពហើយសម្ព័ន្ធភាពគូស្នេហាស្វាមីភរិយាកំឡោះក្រមុំមានតែភាពលោកលឿនស្រស់ស្រាយនិងស្នាមញញឹមជាមួយគ្នាយ៉ាងល្អប្រសើរណាស់សូមខមមិនសញ្ញាដុល្លារ179សៀចេញយកលៀបយកជ័យជាប្រញាប់ឆ្នាំថោះឆ្នាំថោះសូមខមមិនសញ្ញាដុល្លារ333នាំមង្គលសេរីលើករាសីឡើងខ្ពស់ត្រដែតពណ៌ដែលនាំសំណាងគឺពណ៌សនៅក្នុងអំឡុង2ថ្ងៃនេះលោកអ្នកនឹងមានលៀបមានជោគមានជ័យមានលុយហោចូលហៀដៃបើចង់ធ្វើការដាក់ទុនរកស៊ីឬក៏ចរចារឿងសំខាន់អ្វីមួយគឺជាឱកាសដ៏ល្អបំផុតដើម្បីទទួលបានផ្លែផ្កាតបតមកវិញដោយឥតករណីរីឯសម្ព័ន្ធភាពគូស្នេហាស្វាមីភរិយាកំឡោះក្រមុំមានតែភាពស្រស់ស្រាយនិងផ្អែមល្ហែមរកគ្នាយ៉ាងប្រពៃណាស់ការធ្វើដំណើរទៅទីជិតទីឆ្ងាយជួបតែសក្តិសុខសែនស្អាតទាំងពេលទៅនិងពេលត្រឡប់មកវិញដោយសុវត្ថិភាពផងដែរឆ្នាំវកឆ្នាំវកសុំខមមិនសញ្ញាដុល្លារ109ពណ៌ដែលនាំសំណាងគឺពណ៌សនៅក្នុងរង្វង់2ថ្ងៃនេះជាពេលវេលាមាសពេលវេលាប្រាក់មានលៀបមានជោគមានជ័យលុយហូរចូលមិនចេះដាច់រាល់ការងាររកទទួលទានបានផលចូលមកគ្រប់ទិសទីតែម្ដងឯអ្នករកស៊ីជួញដូរវិញកាក់កប់កាន់តែខ្លាំងឡើងខ្លាំងឡើងបើមានការបើកមុខរបរថ្មីថ្មោងផងនោះពិតជាពិសេសពិតជាល្អបំផុតសម្រាប់ឱកាសពិសេសមួយនេះចំណែកអ្នកធ្វើការតាមស្ថាប័ននានាក៏ជោគជ័យដល់ត្រចះត្រចង់ផងដែរចំពោះការធ្វើដំណើរទៅទីជិតទីឆ្ងាយជួបតែសក្តិសុខសែនស្អាតទាំងពេលទៅនិងពេលត្រឡប់មកវិញផងដែរឯសម្ព័ន្ធភាពគូស្នេហាស្វាមីភរិយាកំឡោះក្រមុំមានតែភាពស្រស់ស្រាយយោគយល់គ្នាញញឹមរកគ្នាបង្កើតនៅសក្តិសុភមង្គលឲ្យគ្នាយ៉ាងប្រពៃណាស់តាមចោឆ្នាំចរសុំខមមិនសញ្ញាដុល្លារ726រិស័យឡើងខ្ពស់ត្រដែតទទួលបានជោគជ័យលើការងារដល់ត្រចះត្រចង់នៅអំឡុង2ថ្ងៃនេះផងដែរដួងរិស័យរបស់លោកអ្នកគបប្រសាខ្លាំងណាស់លោកអ្នកអាចសម្រោគការងារឲ្យពេញទំហឹងពេញតៃពេញជើងព្រោះថាផលល្អកំពុងតែនៅចាំហុចឲ្យអ្នកជានិច្ចហើយបើចង់ចរចាពីរឿងអ្វីមួយក៏តែងតែឆាប់ត្រូវរើគ្នាដែរអ្នកប្រកបមុខរបររកស៊ីជួញដូរវិញការចេញធ្វើចំនួននៅទីជិតឬក៏ទីឆ្ងាយគឺរមែងតែងតែលូតលាស់ទៅមុខយ៉ាងលឿនឯផលកម្រៃទៀតសោតក៏ចូលមកហូរហៀរផងដែរចំពោះការធ្វើដំណើរទៅទីជិតទីឆ្ងាយជួបតែសេចក្តីសុខសែនស្អាតទាំងពេលទៅនិងពេលត្រឡប់មកវិញឯសម្ព័ន្ធភាពគូស្នេហាស្វាមី
ភរិយាកំឡោះក្រមុំពោះម៉ាយមេម៉ាយមានតែភាពផ្អែមល្ហែមស្រស់ស្រាយរកគ្នាយ៉ាងប្របីណាស់តាមឆ្លូវឆ្នាំឆ្លូវសូមខមមិនសញ្ញាដុល្លារ777រីស័យឡើងខ្ពស់ត្រដែតមានភាពស្រស់ស្រាយនិងស្នាមញញឹមជានិច្ចនៅអំឡុងពីថ្ងៃនេះបើលោកអ្នកចង់ពឹងពាក់ឬក៏ខ្ចីបុលប្រាក់ពីណាម្នាក់រមែងទទួលបាននៅផ្លែផ្កាហុចមកវិញយ៉ាងគបប្រសើរបំផុតបើជាអ្នកប្រកបមុខរបររកស៊ីវិញនោះទោះបីជាការធ្វើចំនួននៅទីចិត្តឬក៏ទីឆ្ងាយមានតែការលូតលាស់ទៅមុខជានិច្ចផងដែរហើយកម្រៃទៀតសោតក៏ទទួលចូលមកយ៉ាងក្រាស់ក្រៃគួរជាទីកក់ក្ដៅការធ្វើដំណើរទៅទីចិត្តឬក៏ទីឆ្ងាយជួបតែសេចក្តីសុខសែនខ្សាន្តទាំងពេលទៅនិងពេលត្រឡប់មកវិញដោយសុវត្ថិភាពផងដែរហើយសម្ព័ន្ធភាពគូស្នេហាស្វាមីភរិយាកំឡោះក្រមុំពោះម៉ាយមេម៉ាយមានតែការយល់ចិត្តគ្នាមានតែការផ្ដល់នៅតម្លៃឲ្យគ្នាផ្ដល់នៅកិត្តិយសឲ្យគ្នានិងផ្ដល់សុភមង្គលឲ្យក្រុមគ្រួសារជានិច្ចផងដែរឆ្នាំម្សាញ់ឆ្នាំម្សាញ់ឌូរិស័យរបស់លោកអ្នកឡើងពូត្រដែតតែម្ដងមានជោគមានជ័យមានសេរីសុខស្ដីវងមហាប្រសើរហើយដំណើរជីវិតមានតែភាពសុខដុមក៏ប្រសើរណាស់នៅរង្វង់ពីថ្ងៃនេះបើលោកអ្នកចង់ទំនាក់ទំនងការងារឬក៏ចង់តាក់ទងបញ្ហាប្រកាសអ្វីមួយនោះរមែងទទួលបានផ្លែផ្កានិងជោគជ័យភ្លាមភ្លាមតែម្ដងចំណែកអ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការទិញចូលនិងលក់ចេញចំណេញលើលុបហូបពីការស្មានហើយសម្ព័ន្ធភាពគូស្នេហាស្វាមីភរិយាកំឡោះក្រមុំប្រុសស្រីពោះម៉ាយមេម៉ាយមានតែភាពផ្អែមល្ហែមស្រស់ស្រាយរកគ្នាជានិច្ចផងដែរចំពោះការធ្វើដំណើរទៅទីចិត្តឬក៏ទីឆ្ងាយបានជួបនៅសេចក្តីសុខសែនស្អាតទាំងពេលទៅនិងពេលត្រឡប់មកវិញដោយសុវត្ថិភាពផងដែរសូមខមមិនសញ្ញាដុល្លារ599សារចេញនាំលៀបនាំសំណាងនាំលុយហូរចូលមកលោកអ្នកឲ្យបានច្រើនច្រើននៅក្នុង2ថ្ងៃបាទនៅក្នុងរង្វង់2ថ្ងៃនេះផងដែរបានចឹងនីតិអរាសាដែលខ្ញុំបានលើកឡើងយកឆ្នាំទាំង6នៅក្នុងឆ្នាំទាំង12ដែលគ្រូហុងស៊ុយចិនសែគាត់បានគុណគូតាមក្បួនអរាសាមើលជោគជតារិស័យសម្រាប់ឆ្នាំទាំង6នេះយើងឃើញថានៅក្នុងរង្វង់2ថ្ងៃគឺថ្ងៃទី10និងទី11ជាថ្ងៃពិសេសល្អបំផុតសម្រាប់ឆ្នាំម្ចាស់ឆ្នាំទាំង6នេះតែម្ដងហើយក៏ខ្ញុំសូមបញ្ជាក់ដែរការធ្វើការទស្សន៍ទាយការបង្ហាញនៅឌូរិស័យសម្រាប់ឆ្នាំបាទសម្រាប់ម្ចាស់ឆ្នាំនីមួយៗគឺជាចំណុចមួយសម្រាប់ការទស្សន៍ទាយរបស់ហោរាហុងស៊ុយតែប៉ុណ្ណោះបាទសម្រាប់ហុងស៊ុយម្ចាស់ឆ្នាំតែប៉ុណ្ណោះហើយការទស្សន៍ទាយមិនប្រកាសថាត្រូវ 100% ទេបាទអញ្ចឹងដូចជាពាក្យចាស់ពោលថាអាគមសមយោការទស្សន៍ទាយគ្រាន់តែជាផ្នែកមួយនៃការឲ្យជីវិតយើងកាន់តែប្រសើរកាន់តែទទួលបាននៅការខិតខំប្រឹងប្រែងបាទមានន័យថាបើសិនជាយើងឃើញថាដួងរិស័យរបស់យើងកំពុងតឡើងយើងខិតខំបាទចំពោះអ្នកធ្វើការគឺខិតខំធ្វើការយកចិត្តទុកដាក់ជាមួយនឹងការងាររបស់យើងឲ្យបានល្អនិងមានអ្នកមើលឃើញយើងហើយបាទនិងមានអ្នកមើលឃើញយើងហើយជាពិសេសគឺចៅហ្វាយយើងតែម្ដងគាត់នឹងមើលឃើញយើងពីសមត្ថភាពរបស់យើងពីលទ្ធផលដែលយើងខំប្រឹងធ្វើការនោះនឹងមានលៀបចូលសម្រាប់លោកអ្នកម្យ៉ាងទៀតសម្រាប់អ្នករកស៊ីវិញបាទសម្រាប់អ្នករកស៊ីវិញអ្នកត្រូវតែខិតខំប្រឹងប្រែងប្រាពាកសម្ដីឲ្យសមរម្យជាមួយនឹងអតិថិជននិងតេទាញអតិថិជនដោយប្រើកាយវិការឲ្យសមរម្យទៅបាទហើយជាពិសេសបើសិនជាម្ចាស់ឆ្នាំនេះមានការយកចិត្តទុកដាក់ជាមួយនឹងអតិថិជនរបស់ខ្លួនពិតជាប្រសើរបំផុតជាឱកាសដ៏ល្អសម្រាប់ឲ្យពួកគាត់ទទួលបាននៅលិបសក្ការៈពីអតិថិជនរបស់គេវិញបាទពីអតិថិជនរបស់ខ្លួនវិញបាទនេះគឺជាចំណុចមួយដែលយើងអាចសន្និដ្ឋានថាក្បួនហោរាសាស្ត្រវិអមជាមួយនឹងការអនុវត្តរបស់យើងផ្ទាល់ការធ្វើការប្រព្រឹត្តរបស់យើងផ្ទាល់យើងមិនអាចថានៅពេលដួងរិស័យរបស់យើងឡើងខ្ពស់ហើយឬក៏យើងឃើញថាឆ្នាំរបស់យើងនេះកំពុងតែមានហុងស៊ុយល្អយើងមកជាអង្គុយដេកនៅផ្ទះហើយចាំយកទ្រព្យគឺអត់ចូលទេគឺអត់បានទេបាទដល់យើងខត់ខំប្រឹងប្រែងទាំងអស់គ្នាដែរបាទទទួលបានផលទាំងនោះបាទសូមបញ្ជាក់ត្រង់កន្លែងនេះបាទអញ្ចឹងខ្ញុំក៏សូមបញ្ចប់តកតងទៅនឹងនីតិហោរាសាស្ត្រនេះតែម្ដងបាទ
ដើម្បីបន្តបាននៅនេតិហោរាសាស្ត្របន្តទៀតសូមជួយចុច like ជា share និងចុច subscribe លើ channel Stena របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា